ដែលក៏ប្រដាល់របស់បរតិពីររូបដែលលោកគ្រូសុនអេលីតលើកបកសរសើរនិងនិយាយអំពីចំណុចខោយផងដែរសូសេចក្តីប្រចាំជាតិទីគ្រប់ប្រព័ន្ធដែលតែងតាននិយមគមត្រគុណខ្មែរគុណដូនតាយើងបាទថ្មីថ្មីនេះលោកគ្រូសុនអេលីតប ஆன் ឡាញគច្ចបាទបង្ហើបពី ពាក្យពន្យល់ទាំងទាំងកីឡាករប៊ូខាវវៀតណាមនិងកីឡាករសេកសានអខ្វាន់វឿងដែលជាកីឡាករថៃបាទប៊ូខាវវៀតណាមគឺកីឡាករវៀតណាមនឹងឯងបងប្អូនបាទគាត់លើកឡើងថាប្រហែលជាលែងទៀតតប៊ូខាវវៀតណាមមកប្រកួតនៅស្រុកខ្មែរហើយដោយសារមូលហេតុបាទគឺ២ដងនៃការទៀតតរបស់គាត់គឺចុងក្រោយគឺកីឡាករវៀតណាមបានបាទប្រាប់ដូរក៏ដូចជា cancel បដិសេធមកប្រកួតដោយសារមានបញ្ហាចេះមួយចុងមួយយ៉ាងតែបាទគាត់លើកឡើង គាត់លើកឡើងផងដែរថាពីប្រគួតប្រឡងមកដែលលើកទី1ដែលគាត់តេតតងឲ្យបោះជាមួយនឹងលីចម្រើនអតីតសិស្សរបស់គាត់ឬក៏អេលីតចម្រើននឹងឯងបាទ សម្រាប់លឿនទី2តាកតងជាមួយអេលីសាន់ក្នុងព្រឹត្តិការណ៍គុណខ្មែរ All Star ដូចគ្នាតែត្រូវបានបដិសេធនៅពេលដែលជិតដល់ថ្ងៃប្រកួតទៅហើយនេះក៏និយាយថាគឺជាការគ្មានទំនួលខុសត្រូវរបស់ក ලා ករវៀតណាមរូបនេះគឺធ្វើឲ្យកម្មវិធីអាចនឹងខូចច្រើនផងដែរនៅពេលដែលជិតដល់ថ្ងៃហើយគាត់ទៅបកកាប់តា cancel បាទរូបគោកมันបានមកឬក៏គាត់គាត់បានមកប្រកួតអីយ៉ាងចឹងជាដានបាទតាមអ្វីដែលបងប្អូនឃើញជាក់ស្ដែងបាទក ලා ករមូខាវវៀតណាមនេះគឺការប្រកួតមិនតាមនៅស្រុកខ្មែរឬក៏ នៅបណ្ដាប្រទេសផ្សេងផ្សេងក៏ដូចជាប្រទេសគេបងរ៉ែគឺកីឡាកររូបនេះតែប្រកួតចប់តែតែមានការកោតសរសើរពីសំណាក់ប្រិយមិត្តបាទបងប្អូនតានិយមបណ្ដាឬក៏គុនខ្មែរទាំងឯងជាក់ស្ដែងការប្រកួតរបស់ខ្មែរលេខទី1គឺមានការពេញចិត្តពីសំណាក់แฟนគុនខ្មែរជាច្រើនដែលលើកឡើងថាកីឡាករបូកាវៀតណាមនេះគុណភាពសិលធម៌ល្អសុជីវធម៌ល្អមែនតើក្នុងការប្រកួតហ្នឹងគេរិះគន់គេរិះគន់នៅមិត្តភាពក៏ដូចជាការប្រកួតចប់ហ្នឹងក៏មានការស្ពើគ្រប់ បងប្អូនដែរគមត្រួតរូបគេក៏ដូចជាគមត្រួតកម្មវិធីទាំងមូលបាទអញ្ចឹងរីនេះជម្រាបបងប្អូនមើលខឿនជាស្ដាយនៅផ្នែក Tantas តែជួបលោកគ្រូសុននេលិតដែលជាអ្នកតាក់ទងតទល់មកប្រកួតគឺ២ដងដែលធ្វើឲ្យលោកគ្រូខកចិត្តបាទហើយលោកគ្រូក៏ក៏បានបច្ចេកទេសដែរថាគាត់នឹងឡើង Hell Galagold នេះមកបួតទៀតហើយនេះសម្រាប់កម្មវិធីរបស់គាត់តែសម្រាប់ស្ថានីយ៍នេះណាតាក់ទងបានក៏គាត់មិនដឹងដែរតែនេះគាត់ជារបស់គាត់ក្នុងការដែរបាទសម្រាប់ Cambodia <laughs> គាត់ខ្លួនឯងគឺគាត់ណេបាទត្រូវមកប្រកួតហេតុនេះសាពីដងគឺខ3ដូចមិនអោយតឡៃទៅលើ Cambodia គ្រូបាទគឺអូខេទទួលស្គាល់ហើយទទួលមកប្រកួតហេតុចិត្តដាក់ថ្ងៃក៏អខានមិនបានមកវិញពូស៊ៃសានបាទគ្រូក៏សាសថាផងដែរជំពូស៊ៃសានគាត់ថាគឺមកគឺដឹងតាំងតែមកការប្រកួតលើកទី1របស់គាត់ឯប៉ះជាមួយស្ថាគកឡាវចត្រាគាត់ថាមានលវលមានចេះចប់ទៅតែមិនបានប្រកួតទេតែគាត់ជំនះត្រូវតែមកប្រកួតទេបាទត្រូវមកប្រកួតទេបាទគឺគាត់មកមិនគឺមកមក ប្រកួតបាទជាមួយក ලා ករឡាវចត្រែកក្នុងកម្មវិធីគុណខ្មែរអូស្ត្រាលីបងដែរកាលលើកទី2នេះលោកគ្រូពាបច្ចៈថាសេសានគឺរវល់មិនបានមកអូទិតតែសេសាននិយាយយ៉ាងខ្លីថាគាត់បានព្យាយាមធ្វើឲ្យបានមកបាទឲ្យបានមកដើម្បីចូលក្នុងប្រកួតកម្មវិធីផ្សេងផ្សេងដែលលោកគ្រូបានតាក់ទងមកឡើងនេះលោកគ្រូប្រសើរចំពោះក ලා ករសេសានក៏ដូចជាធ្វើការមិនសប្បាយចិត្តបាទសំដាយនិតិមិនសប្បាយចិត្តចំពោះក ලා ករប៊ូខាវៀតណាម បងប្អូនមើលនៃតេតេខាងក្រៅគ្រឿងគាត់វិសជីវធម៌បាទល្អខាងការបង្គួនក្តីតែបាទភាពទំនួលខុសត្រូវគាត់ហាក់បបីដូចមិនសូវមានហាក់បបីដូចសឹងមានបាទដល់ពេលដែលចិត្តដល់ថ្ងៃគាត់តែ cancel ទាំងតែអញ្ចឹងគឺជ្រឿងមួយបបាក់របស់ក ਲਾ កោដល់បៃចំនួនណាស់បាទក្នុងនាមជាឆ្នាក់រៀបចំកម្មវិធីតែជាជ្រឿងនេះស្រួលទេបាទការចាប់គូផ្សេងផ្សេងគេធ្វើមុនច្រើនខែច្រើនថ្ងៃដល់ថ្ងៃប្រកួតចាប់តាមដល់តែពីទឹកគេតែចាប់គូបានអូខេជោគជ័យហើយបាទជាដល់ថ្ងៃគាត់ ហើយដូចជាបាក់គ្មានទំនួលខុសត្រូវគាត់មានភារកិច្ចតិចតួគាត់គាត់មិនអាចជំនះមកបានក៏គាត់បានតែត្រឹមសុំទោសបាទបានមកបែបអញ្ចឹងជាដាក់នេះគឺជាកំហុសមួយធម្មតាបងប្អូនមើលយើងទំនួលខុសត្រូវគឺជាសំខាន់បើថាបងប្អូនធ្វើការក្នុងកម្រិតឋានៈដែរបើសិនជាជាងខ្វះនៅទំនួលខុសត្រូវគឺយើងមិនអាចរិះច្រើនបានទេបាទជាពិសេសនៅពេលដែលយើងធ្វើការងារតូច យើងគិតថាអូខ្ញុំកាន់ការងារទូកខ្ញុំគ្មានទំនួលខុសត្រូវក៏មិនជាបញ្ហានេះមិនជារឿងដែរ ល្អតែមកបងប្អូនការមិនទំនួលខុសតើធ្វើយើងប្រុងប្រយ័ត្នធ្វើយើងយកចិត្តទុកដាក់ធ្វើយើងខ្លាចខុសបាទធ្វើយើងខ្លាចខុសយើងកាងាវាតឯងទៅទទួលល្អឯងទៅទទួលបានផ្លែផ្កាល្អជាបន្តបន្តទៅពេលដែលបងប្អូនគិតថានេះជាទំនួលខុសត្រូវបងប្អូនបងប្អូនខំសំរាត់សម្លាំងខំធ្វើយ៉ាងណាដើម្បីឯកន្ធិប្រសាកាន់តែល្អក្នុងការងីមួយនេះទោះពេលខ្លះមានកំហុសបាទការធ្វើតែតែខុសជីវមានកំហុសមិនរួយទេតែ កំហុស widetilde ដែរអាចទៅយកបានវាមិនមែនជាកំហុសច្បាស់ពេកទេអានិទំនូខុសត្រូវវាជារឿងសំខាន់ណាស់លោកគ្រូលើកឡើងថាគាត់ជុបយកក ලා ករមកប្ររូបនេះមកគឺជារឿងត្រង់ត្រូវឬសោះគាត់ខ្វះទំនួលខុសត្រូវសម្រាប់បុខាវៀតណាមនេះអ៊ីចឹងគឺជារឿងមួយដែលมันជាបញ្ហាទេបាទมันខ្វះក ලා ករវៀតណាមនឹងមួយខ្វះក ලා ករมันអាចបកាត់កម្មវិធីប្រកួតបានឬក៏ខ្វះក ලා ករប្រកួតទេបាទបាទដោយសារតែគាត់ហេតុបីដូចជាមិនឲ្យទីលាក់យើងផងដែរបាទបើសិននេះគាត់ ឲ្យតម្លៃយើងគាត់ខិតខំប្រឹងប្រែងជំនះមកយ៉ាងណាត្រូវតែជំនះហើយបាទនេះគេជាពាក្យបច្ចុប្បន្នបងប្អូនពាក្យបកណាគេតែងបូរានគាត់ថាមនុស្សយកសំដីតម្រៃយកខ្លួនគាត់ សងដីយើងអត់មានបាទៀងត្រង់អត់មានទំនួលខុសត្រូវវិបាកក្នុងការសហការស្ក ੋਰ មនុស្សជុំវិញគ្រុបនោះទេណាស្ក ੋਰ វាស្ក ੋਰ បានត្រឹមតែផ្នែកដែរបាទនៅស្ក ੋਰ យូរទៅគឺมันអាចរាប់អានគ្នាសហការគ្នាបានយូរមួយថ្ងៃទេបាទនេះគឺជាមូលគ្រឹះគាត់ត្រូវវាជារឿងមួយដែរសំខាន់បាទអរគុណបងប្អូនសម្រាប់ការចូលចិត្តគុណខ្មែរគុណបូរាណជាងគុណដូនតាជាងសូមអរគុណសូមជម្រាបលាបងប្អូន